ជំរាបសួរបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចា៎ថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើទឹកល្ពៅដែលមានជាតិផ្អែមឆ្ងាញ់ចា៎មុននឹងមើលពីរបៀបធ្វើជាក្រុមសូមកុំភ្លេចជួយចុច like share subscribe trên YouTube និង follow Facebook page របស់ខ្ញុំដាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចា៎ឥឡូវក៏មកកាត់ពេលយូរចាំមើលពីរបៀបធ្វើនឹងក្រុមផ្សំទាំងអស់គ្នាចាចំពោះគ្រឿងផ្សំយើងគឺមានស្លឹកតើយទឹកខ្ទិះដូងស្ករសចំនួនកន្លះគីឡូល្ពៅចំនួន1ផ្លែនិងអំបិលបន្តិចផងដែរចាជាមកយើងចាប់ផ្ដើមធ្វើការចិតល្ពៅយើងសិនមកចាយើងចិតសម្បកវាឲ្យស្អាតហើយធ្វើការលាងទឹកវាពី3ទឹកបែបហ្នឹងមកបន្តមកយើងចាប់ផ្ដើមធ្វើការចិតវាជាកង់ៗមកដើម្បីងាយស្រួលការចំហុយឆាប់ឆ្អិនចាយើងកាត់វាជាកង់ៗបែបហ្នឹងមកចាយើងកាត់វាឲ្យអញ្ចឹងមកសម្រាប់ដើម្បីយើងចំហុយទៅឆាប់ឆ្អិនចាំតើយើងកាត់វាជាកង់រួចរាល់ហើយយើងចាប់ផ្ដើមធ្វើការដាក់វាចំហុយលើឡឹងសឹងក៏បានចាឥឡូវចាប់ផ្ដើមដាក់លើឡឹងសឹងយើងមកចាយើងចាក់វាចូលយើងទៅយកវាតិចទៅចាឥឡូវបន្ទាប់ពីយើងដាក់វាចូលឡឹងសឹងហើយយើងចាប់ផ្ដើមធ្វើការដាក់វាចំហុយសិនមកចាយើងចំហុយរយៈពេល20នាទីចាឥឡូវយើងចំហុយឆ្អិនហើយយើងចាប់ផ្ដើមយកមកក្លុកជាមួយនំសឹងក្លុកយើងហ្នឹងមកដើម្បីវាម៉ត់ល្អចាពេលយើងក្លុកយើងដាក់ខ្ទិះដូងយើងចូលមកសិនដើម្បីងាយស្រួលការក្លុកផងដែរចាអញ្ចឹងខ្ញុំចាក់ខ្ទិះដូងដើមយើងចូលបន្តិចដើម្បីធ្វើការក្លុកវាចាំបន្ទាប់ពីយើងក្លុកវាធ្វើម៉េចក្លុកវាឲ្យម៉ត់បានល្អចាឥឡូវល្ពៅយើងបានក្លុកវាបានម៉ត់បានល្អហើយចាបន្ទាប់ពីយើងក្លុកវាម៉ត់ហើយយើងចាប់ផ្ដើមធ្វើការដាក់វាចូលក្នុងឆ្នាំងយើងមកចាយើងចាក់វាចូលមកហើយយើងចាក់វាចូលក្នុងឆ្នាំងមកចាំតើយើងចាក់វាចូលក្នុងឆ្នាំងហើយយើងចាប់ផ្ដើមចាក់ទឹកខ្ទិះដូងយើងចូលមកចាំតើយើងចាក់ទឹកខ្ទិះដូងចូលហើយចាប់ផ្ដើមចាក់ស្ករសចាហើយចំពោះស្ករសហ្នឹងគឺខ្ញុំដាក់ចំនួនកន្លះគីឡូចាដាក់ចូលមកចំនួនកន្លះគីឡូហើយចំពោះទឹកខ្ទិះដូងហ្នឹងទាំងដើមទាំងចុងគឺ3លីត្រអញ្ចឹងយើងចាក់វាចូលហើយស្ករសយើងដាក់ចំនួនកន្លះគីឡូហើយយើងថែមអំបិលវាបន្តិចទៀតមកដើម្បីឲ្យវាផ្អែមបានល្អព្រោះថាបើយើងអត់ដាក់អំបិលទេវាអាចផ្អែមរៀងភ្លាវចុះយើងដាក់អំបិលបន្តិចមកដើម្បីវាផ្អែមមុតចាំតោះចាប់ផ្ដើមធ្វើការកូរវាទៀតមកចាំតោះយើងដាក់វាចូលធ្វើការកូរវាហើយចាឥឡូវវារៀបមកល្អហើយចាប់ផ្ដើមដាក់ស្លឹកតើយើងដើម្បីឲ្យវាបន្ថែមផងតែកាន់តែឈ្ងុយឆ្ងាញ់ថែមទៀតអញ្ចឹងយើងដាក់ស្លឹកតើចូលមកហើយយើងធ្វើការញីវាសិនតើយើងចាប់ផ្ដើមដាក់ចូលមកចាំតើយើងដាក់វាហើយចាប់ផ្ដើមដាក់វាលើភ្លើងយើងកាច់ហ្គាសមកហើយយើងដាក់ដាំវាទៅចាយើងប្រាប់បើគេដាក់ដាំវាមកចាឥឡូវទឹកល្ពៅយើងចាប់ផ្ដើមទឹកវាចាប់ផ្ដើមពុះហើយចាំតើវាពុះយើងធ្វើការបន្ថយភ្លើងបន្តិចមកហើយយកវែកមកកូរវាមកដើម្បីកុំឲ្យវាខ្លោចបាក់ខាងក្រៅចុះយើងធ្វើការកូរវាទៅទៀតមកចាំតើយើងកូរវាល្មមហើយដាក់ឲ្យវាពុះប្រហែលជារយៈពេល10នាទីទៅដើម្បីឲ្យវាឆ្អិនចាឥឡូវបានពុះបានឆ្អិនហើយយើងទុកឲ្យវាត្រជាក់សិនមកចាំតើយើងទុកវាត្រជាក់ហើយយើងចាប់ផ្ដើមស្រង់ស្លឹកតើយើងចេញមកយើងដកស្លឹកតើចេញមកតើចាប់ផ្ដើមច្រកចូលដបដែលយើងបានលាងសម្អាតហើយណាចាឥឡូវទឹកល្ពៅយើងបានធ្វើរួចរាល់ហើយបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានវាងាយស្រួលមែនតើហើយឆ្ងាញ់ទៀតហើយជួយដល់សុខភាពយើងល្អផងដែរចាឥឡូវទឹកល្ពៅយើងបានរួចរាល់ហើយបើសិនជាបងប្អូនមានសំណួរជាចម្ងល់អីអាចខមមិនខាងក្រោមវីដេអូនេះបានចាចុងក្រោយនឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច Like Share និង Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាចុងក្រោយនឹងសូមគោរពជូនពរបងប្អូនសុខភាពល្អរកស៊ីមានបានហើយសូមឲ្យបងប្អូនសុខភាពក្នុងការធ្វើដំណើរទាំងមកផងដែរចាចុងក្រោយសូមអរគុណសូមជម្រាបលា